គណៈកម្មការទី8នៃរដ្ឋសភាបានដាក់លិខិតមួយរយៈតាមរយៈប្រធានរដ្ឋសភាជំរុញរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមងប៊ុនហេងបង្ហាញពីមូលហេតុនៃការឆ្លងរ eal ដាលនៃមេរោគអេដដែលបានផ្ទុះឡើងនៅឃុំសម្គੂមាសស្រុកមុខកំពូលខេត្តកណ្ដាលប្រជាពលរដ្ឋចិត្ត20នាក់មានផ្ទុកមេរោគអេដបន្តពីបានធ្វើតេស្តឈាមនៅក្នុងខេត្តកំភៈនេះសូមអញ្ជើញលោកនៅនាងទេសនាសេខានៃរាជការរបស់លោកថាកិត្យា សូមអរគុណគណៈកម្មការសុខាភិបាលសង្គមឯកជនអតីតយុត្តជនយុវនេតិសម្បត្តិការងារបណ្ដោះបណ្ដាលវិជីវៈនិងកិច្ចការនារីឬហៅកាត់ថាគណៈកម្មការទី8នៃរដ្ឋសភាបានចាត់ទុកក្រសួងសុខាភិបាលព្យាយាមបដិបាំងបរិមានករណីឆ្លងរិច្រិលដាលមានរោគអេតនៅស្រុកមុខកំពូលខេត្តកណ្ដាលអាចនាំឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់សកលភាពប្រជាពលរដ្ឋប្រធានគណៈកម្មការទី8អ្នកស្រីកែសវណ្ណរតមានប្រសាសន៍ថា ប្រធានរដ្ឋសភាលោកហេងសំរិនបានទទួលលិខិតពីគណៈកម្មការទី8នៅព្រឹកថ្ងៃទី29ខែកុម្ភៈហើយបន្តពីបានដាក់ការទៅថ្ងៃទី25កុម្ភៈអ្នកស្រីបន្តថាក៏បំនាំសំខាន់គឺជំរុញរដ្ឋមន្ត្រីกระทรวงសុខាភិបាលលោកម៉មហ៊ុនហេងបង្ខំប្រាប់ពីមូលហេតុបិទប្រកាសជំវិញការឆ្លងរាលដាលមេរោគអេតនេះជាជាងជំបំភឺដោយគ្មានពលរដ្ឋមាសស្រាវជ្រាវច្បាស់លាស់លើយើងអត់ប្រើជឿឃើញពីមូលហេតុយើងមិនអាចទុកចិត្តទេយើងគិតពីន័យ រំលឹកឲ្យយើងនឹងចောက်បញ្ហាដោយតុបកាត់អានឹងយើងមិនមែនជាកតាជំនាញគឺមិនជារឿងអលគឺរឿងមួយដែលធ្វើបញ្ហានឹងនឹងកើតមានទីយើងមិនអាចបដងព្រមដំណឹងអញ្ចឹងយើងត្រូវស្វែងរកបញ្ហាឲ្យខ្លួនថាតើវាមកពីស្អីហើយយើងត្រូវធ្វើប្រកាសពីតុបកាត់លើនឹងគឺរឿងការពារនូវសុខភាពការផ្ទៀងផ្ទាត់ជំងឺរបស់ពួកគេកាលពីថ្ងៃទី24កុម្ភៈក្រមជំនាញរបស់មជ្ឈមណ្ឌលប្រយុទ្ធនឹងជំងឺអេតសាសស្បាយនឹងការមករោគ អង្គការសុខភាពពិភពលោកអង្គការសហប្រជាជាតិប្រយុទ្ធនឹងជំងឺអេដស៍នយុកកម្មប្រយុទ្ធនឹងជំងឺឆ្លងสหរដ្ឋអាមេរិកបានពិនិត្យយ៉ាងម៉ត់ចត់លើលទ្ធផលនៃការស្រាវជ្រាវឱ្យឯកភាពជារួមថាមានពលរដ្ឋ4អ្នកបន្ថែមលើចំនួន14អ្នកសរុប18អ្នកមានផ្ទុកមេរោគអេដស៍ ព័ត៌មានមួយចំនួនដែលធ្វើតែឈាមឃើញផ្ទុកមេរោគអេដមានការភ័ន្តផ្អើលហើយសង្ស័យលើប្រធានមន្ទីរពេទ្យបងអាយុគញឬខាត់កណ្ដាលលោកវិជ្ជបណ្ឌិតសុខធុនថ្នាក់ដឹកចំឡងមេរោគអេដដោយសារតែពូគាត់ធ្លាប់ទៅចាក់ថ្នាំនៅ clinic របស់លោកក៏ប៉ុន្តែគ្រូពេទ្យរូបនេះបានបដិសេធការសង្ស័យនេះខ្ញុំថាកិត្តិយសខ្ញុំពេញ